បងប្អូនទាំងអស់គ្នាខ្ញុំបានបងរតនគិរីមកមួយគ្រាប់ទៀតហើយបងនេះទៅតែធ្វើការដុតអាំងរួចទេបងឆៅសាច់ដុតគ្រប់ហ្នឹងណាបងបងអត់មានស្នាមទេអានេះខាងសកាខាងក្រៅតិចតិចហើយបង41ក្រាតជាងបងនេះគឺយើងដុតស៊ីនច្បាប់ដើមហ្មងណាអត់មានចាំបាច់ចាំបាច់ឆយទេតែនេះមុខចេញខាងអឺ មុខតូចស្ដាងចេញមុខធំទេមុខ40ពេកកាត់ពុយតង់ក្រប20ជាងដែរតែបើយើងយកមុខតូចនេះប្រហែលលើ20ប៉ំប៉ំតែបានទឹកស្អាតបងប្អូនអរគ្នាឥឡូវនេះខ្ញុំកំពុងតែធ្វើការនេះត្រៀមអាចយើងកាត់កន្លែងនេះតិចដែរលោកបានសល់ជំនាញនេះបន្តិចតែពុំតែគិតដែរខ្លាចលោកកាត់ទៅខុសយើងអាចឈូសតែបើ3ម៉ែត្រគឺឈូសហើយមើលទៅអត់ចង់កាត់ទេឥឡូវយើងកាត់ទៅឆេដោះបងបងចាំទស្សនារបស់គ្នាអរគុណ។